ភ្នំសំកុះឬគេចំណាំហៅថាភ្នំខ្មោចជាភ្នំដែលគូសជាងគេទី2នៅកម្ពុជាដោយមានកម្ពស់1717ម៉ែត្រស្ថិតនៅជួរភ្នំក្រវាញនៃខេត្តពោធិ៍សាត់ភ្នំនេះស្ថិតនៅជួរភ្នំក្រវាញកណ្ដាលនិងក្រោមការគ្រប់គ្រងរបស់ដែនជម្រកសត្វព្រៃភ្នំសំកុះហើយមានភូមិសាស្ត្រស្ថិតនៅក្នុងភូមិឈើទាលជ្រុំឃុំប្រម៉យស្រុកវាលវែងខេត្តពោធិ៍សាត់ដែលមានចម្ងាយប្រហែលជា320គីឡូម៉ែត្រពីរាជធានីភ្នំពេញភ្ញៀវទេសចរដែលចង់ទៅកំសាន្តនៅលើភ្នំនេះត្រូវធ្វើដំណើរប្រមាណ13គីឡូម៉ែត្រពីរំពងប្រម៉យស្រុកវាលវែងខេត្តពោធិ៍សាត់តាមផ្លូវកៅស៊ូឆ្ពោះទៅកាន់តំបន់អូសំរួចត្រូវចូលទៅសហគមន៍ភ្នំសំកុះមកឲ្យបងប្អូនពជាការពារជូនដំណើរឡើងភ្នំការឡើងភ្នំនេះមានការលំបាកដោយមានចំណោតច្រើនរអិលសំពោសត្វល្អិតនិងនៅខែ5ខ្វះប្រភពទឹកថែមទៀតដើម្បីធ្វើដំណើរទៅដល់កំពូលភ្នំសំកុះភ្ញៀវទេសចរត្រូវធ្វើដំណើរដោយម៉ូតូឌុបរបស់បងប្អូនសហគមន៍ប្រមាណជា11គីឡូម៉ែត្របន្ទាប់អូត្រូវដើរ500ម៉ែត្រទៀតដើម្បីទៅដល់ជំរំទី1ពីជំរំទី1ទៅកំពូលមានចម្ងាយផ្លូវ6គីឡូម៉ែត្រដោយត្រូវប្រើពេលពី3កន្លះទៅ4ម៉ោងអាស្រ័យតាមល្បឿននៃការដើររបស់អ្នកពេលឡើងទៅដល់កំពូលភ្នំភ្ញៀវទេសចរនឹងឃើញនៅធម្មជាតិដ៏ស្រស់បំព្រងជាមួយនឹងការចុះអាប់បង្កើតបានជាផ្ទាំងទស្សនីយភាពគួរឲ្យទាក់ទាញនិងមិនចាញ់ខ្នងផ្សារឬខ្នងវាលគួរបញ្ជាក់ផងដែរថាក្រៅពីជាភ្នំកំពូលជាងគេទី2ហើយនោះភ្នំនេះក៏ត្រូវបានរាជរដ្ឋាភិបាលដាក់បញ្ចូលជាដែនជម្រកសត្វព្រៃស្ថិតក្នុង3គឺខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តកោះកុងបាទឥឡូវយើងទៅទស្សនារូបភាពទាំងអស់គ្នាហើយក៏ដូចជាអរគុណសម្រាប់ការតាមដានទស្សនា